ំភើបនឹងខួបកំណើត112ឆ្នាំលោកតាចំណាស់ជាងគេលើលោកក៏ឆ្ងល់ដែរថាហេតុអ្វីខ្លួននៅរស់បានយូរយ៉ាងនេះកាលពីដើមសប្តាហ៍នេះលោកតាម្នាក់ឈ្មោះ John Alfred Tenniswood រស់នៅផ្ទះថែទាំមនុស្សចាស់មួយនៃចក្រភពអង់គ្លេសទើបនឹងបានប្រារព្ធពិធីខួបកំណើត112ឆ្នាំរបស់ខ្លួននាំឲ្យគាត់បំបីកំណត់ត្រាពិភពលោកខ្ល้ายជាបុរសវ័យចំណាស់ជាងគេនៅមានជីវិតប្រភពពីសារព័ត៌មាន UPI បានបន្តថាលោកតា Tenniswood កើតនៅថ្ងៃទី26ខែសីហាឆ្នាំ1912ហើយរូបគាត់បានចម្រើនវ័យមួយឆ្នាំទៀតក្នុងសប្តាហ៍នេះពលគឺគាត់មានអាយុ112ឆ្នាំកើតត្រឹមថ្ងៃទី26ខែសីហាឆ្នាំ2024លោក Tenniswood បានប្រាប់ទៅកាន់ Guinness World Record ថានិយាយតាមត្រង់ទៅកំណត់ត្រានេះមិនបានធ្វើឲ្យគាត់រំភើបអ្វីនោះទេតាមពិតទៅកំណត់ត្រានេះគ្មានអត្ថន័យអ្វីទាំងអស់សម្រាប់ខ្ញុំបន្ថែមពីនេះលោកតាដែលរស់នៅបានយូរជាងមួយទសវត្សរ៍រូបនេះបានវិចារថានិយាយតាមត្រង់ខ្ញុំគ្មានដឹងអ្វីប្លែកនោះទេខ្ញុំមិនដឹងថាខ្លួនឯងចាស់ជាងមុនទេហើយខ្ញុំក៏មិនរំភើបនឹងពិធីខួបកំណត់នោះដែរជាចុងក្រោយនៅពេលគេចោទសួរអំពីអាចកំបាំងនៃអាយុយឺនយូររបស់គាត់លោកតាមិនដឹងពីអាចកំបាំងពិសេសអ្វីនោះទេគ្រាន់តែដឹងថាលោកតាធ្លាប់ជាមនុស្សសកម្មខ្លាំងកាលពីនៅក្មេងវ័យសូមបញ្ជាក់ថាចំពោះកំណត់ត្រា Guinness World Record សម្រាប់ស្ត្រីចំណាស់ជាងគេដែលនៅមានជីវិតគឺបានទៅលើលោកយាយឈ្មោះ Tomiko Itoka រស់នៅប្រទេសជប៉ុនកាត់ត្រឹមខែសីហាឆ្នាំ2024នេះលោកយាយ Tomiko មានវ័យ116ឆ្នាំ